ាស់លេងហ៎មិនបាស់លេងបាស់លេងអីហាយចេឈីងហ៎ហាយមាមីតោះទៅបងតោះអត់ដាក់ខ្ញុំចូលមកធ្វើការឡាយសែម្នាក់មួយតាថ្ងៃនេះខ្ញុំសប្បាយចិត្តខ្លាំងមែនតើគឺបានឡាយជាមួយមេស្រីខ្ញុំអូមានតែដៃជាមួយខ្ញុំអូសងថ្ងៃហ្នឹងកូនមានអារម្មណ៍មិនដែរពេលឃើញសាយកូនសាយផាមកលេងដល់កន្លែងហ្នឹងយេបាវ៉ាចុះឡើងចាំចូលឡើងមកមកឡើងចូលមកខិតមកតិចមកអូ my goodness say Oh my goodness say say គេ say ថាមក say say ថា Oh my god ពួកអញថ្ងៃហ្នឹងល្អណាស់អត់អើមិនបាញ់ខ្ញុំបាច់មិនបាញ់ខ្ញុំផ្ទៃទឹកមកទៀតហើយមកមួយឈុតមកមកចាសម្រាប់ស្លើឈុតជូតមកមកកំប៉ុង35ចុះដល់សល់30បងតើបងប្អូននៅក្នុងការឡាយខ្ញុំមានដឹកមេស្រីខ្ញុំអត់បើដឹកមេស្រីខ្ញុំបងប្អូនដឹកខ្ញុំជួយស្ទះខ្ញុំម្នាក់មួយមែនហ្នឹងហើយមិនសក់អត់ឡាយចឹងការឡាយអ្នកមើលមើលណោះបងប្អូនមើលច្រើនហើយមិនសង់ធ្វើចរិតអីចឹងអោនងើបរហូតចឹងអោនងើបអោនងើបចឹងបបាក់ពេកមិនឡាយទេគាត់ចាញ់បាយអត់ចឹងអាឡាយចូលណោះបាទខ្ញុំសំឡាយតាំងបាយសំឡាយអូខេខ្ញុំឡាយដែរខ្ញុំយកលុយទៅទិញដាក់កូនញ៉ាំហឹមហើយចុះបើយើងយកលុយទិញដាក់កូនហើយយើងធ្វើច្រឹកចឹងមិនមានលុយទិញដាក់កូនទៅមែនតាកូនចង់ហើយហើយអាឡូវនិយាយមួយពុះឲ្យច្បាស់កុំដឹងហ៎មកកុំដឹងហ៎ថាអឺបងប្អូនទាំងអស់គ្នាភិកច្រើនហៅម៉ាក់អីគេហៅថាម៉េចហៅថាម៉េចកម៉ូអឹមឡាកម៉ូម៉ាក់ឡាកម៉ូម៉ាក់ឡាកម៉ូហៅអីទៀតចំកូនច្នៃកូនច្នៃច្នៃថៃច្នៃថៃកូនមិនដែរណាឡើយកូនរវល់យ៉ាងហ្នឹងអ្ហ៎កូនកំពុងរវល់ញ៉ាំបាយនេះមិញសុងឃីសមកឃីអីខ្មុកមួយមីសុំសុំខ្ទិះមួយដល់គេសុំថាប់មីសុំមួយបានអត់មែនអត់មីសុំថាប់ម៉ាក់ទេឲ្យអឺគាត់សុំមីសុំថាមួយបាត់មកមីសុំអញ្ចឹងបានឌីសេកូនឈៀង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 ម៉ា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 នេះចង់ខ្លាយបាច់ជ្រុញនិយាយអញ្ចឹងនិយាយក្នុងការឡាយអឺឡាយពូមានទេអឺកោមែនឈប់ចូលឡាយណាដកមីសុំចេញហើយអឺមិញសុំរត់ទៅរស iPhone Wi-Fi អផន Wi-Fi តោះបងប្អូនទាំងគ្នាបាទទីក្រុងជួនណាបាទអរគុណច្រើនបងអរគុណខ្លាំងមែនតើ I love you ចាឈីងឥឡូវនិយាយលេងមួយចាឈីងមកកំផ្លងមិញសុំបាទមិញសុំឲ្យនឹងគេមានដៃគូគេខ្ញុំទៅមើលតិចមើលសុំសួនណាស់ម៉ាក់មិញសុំចាអរគុណច្រើនសម្លៃមានបានតែចាបងសម្រាប់ស្លៃមកមកកំប៉ុងមាន60ស្លឹកអាចប្រើប្រាស់បានរយៈពេល2ខែសិជិងតប់ឆានអូនសងខ្ជូតមាននៅសល់តែម៉ាក់មិញសងមិញសងទៅបាយទៀតហើយតែតិចទៀតមកវិញហើយតែធុញមកវិញហើយតើបងប្អូនតាគ្នាតើចូលមកឡាក់សែម្នាក់មួយតើចែកឈីងស្អាតណាស់អរគុណកំពូហើយបរិសង្ហាអត់មកមិននិយាយមើលមើលនិយាយមើលធ្លាក់កំនេះដឹងបាទខ្ញុំចូលកាតកោះ
ធ្វើការស្កល់មែនធ្វើការស្កល់ហើយមកសុំខ្ជូតណាស់សុំចេញបាត់ហើយនឹងសល់ម៉ាក់សុំតើបងប្អូនទាំងអស់គ្នាមិនដែរចាឈិញចាតែចេញមិនដែរចាឈិញចាមិនដែរមិនយ៉ាងហ្នឹងកាក់កបរឿងរោស៊ីកាក់កបឮថាឥឡូវលក់ចំណេញបានច្រើនណាឥឡូវឲ្យមកបងជួយឆាតចូលពេកម្នាក់ចែកក្នុងពេកមកឲ្យពេកបងលក្ខណៈចូលពេកខ្ញុំវិញចាឥឡូវមកមើល account ខ្ញុំវិញចឹងតាមឈ្មោះអីមកឈិញចូលមក account ខ្ញុំវិញមកឈិញចឹងបង Yes មិនតែឈិញទេអូយតសចៃ I love you ចាឈិញណាចាអរគុណអរគុណដែលស្រឡាញ់កូនកូនរបស់ខ្ញុំបងមីងរៀនថ្នាក់ទី man គេមិននិយាយសាស្ត្រឡើយហ្នឹងអើយអីមករៀនចាញ់ហើយបងមីងរៀនថ្នាក់ទី man អស់សបុដល់ខ្លួនលក់មិនចាបងស្រាប់សបុដល់ខ្លួនគឺមក10 10ដុល្លារ3ដង25ដុល្លារបងចាចាមីងចាមីងចង់មើលមិនសុំចាំតិចទៀតមិនសុំចូលមកហើយបាទសំឡេងជូតមុខទៀតទៅក៏ពុតណាពួកខ្ញុំត្រូវឡាយត្រូវនិយាយពីខ្ញុំប្រហែលថាបានខ្ញុំត្រូវការលក់ហើយបងប្អូនថាគ្នាសួរលក់រហូតចឹងពាក់លក់អត់កើតរីករាយសួរមកខាងបាទជំរាបសួរផងដល់គ្នាតាសុំស្ញ៉ាឡាច់ស្ញ៉ាឡាច់ស្ញ៉ានេះយើងជំរាបសួរជួងគាត់ទៅឆ្ងល់ដែរកាត់អីយោកាត់អី brother មកឡាខាមូសណាសារចឹងទៅយើងមានកម្លាំងចិត្តឡើងកម្លាំងចិត្តពេលខ្ញុំក៏ប្អត់ទេពេលខ្ញុំកំពុងតែក្រុងចិត្តទៅស្រួលខ្ញុំដឹងបងប្អូនតែគេជួយស្រួលអីអត់ទៅស្រួលដល់បងប្អូនដល់គ្នាតាជួយឡាយជួយស្ញ៉ាម្នាក់មួយតាខ្លាចរត់ទៅយំហ្នឹងអត់ទេតាចេះឈិញរៀនតាទីប្រមាណខ្ញុំរៀនទី10ឆ្លងទី11បាទយើងទៅកូនមេកូនមេស្រីខ្ញុំទាំង2នាក់ណាបងប្អូនមេស្រីបាទនេះគឺជាកូនទី2បាទកូនស្រីមេខ្ញុំទាំង2នាក់ឯងមិនទៅសល់តែខ្ញុំលើកូនស្រីកូនទាំង2នាក់បាទនេះគឺជាកញ្ញាឈិញឈិញបងប្អូនទាំងអស់គ្នាគាត់ជួបហើយបាទគាត់ចាបាទឈិញឈិញណាបងប្អូនតែហូបបាយនៅអឺកាពិតគេចង់នៅឡាញមើលអាហ្វាហ្វុនហ្នឹងហើយណឹកមិនសងមកតែខ្ញុំទីនកូនខ្ញុំមកខ្ញុំឲ្យប្រើផលិតផលអឺអូភ្លេចមើលផេកមករាសម្លៃជួយមកប្រើមិនដែរចាសសម្លៃជួយមកបងប្រើនៅក្នុងមួយថ្ងៃម្ដងនៅពេលយប់បងចានៅពេលយប់ប្រើមួយថ្ងៃមួយដងប៉ុន្តែបើសិនជាបងមានមុនច្រើនឬក៏មុខមុំហៀងខោអញ្ចឹងបងអាចប្រើប្រាស់នៅក្នុងមួយថ្ងៃពីរដងបាននៅពេលព្រឹកហើយនៅពេលយប់ចាមកស្វាឡាហើយបើបាត់ចាអីណាចាអីណាមិនសងនេះមិនសងមកវិញនេះបបាញ៉ាំខាន់ចង់ថ្លៃនេះនោះសោះបើយកឆានជិះមក1 2 3 4 5 6 7 8 9 10ចាឥឡូវសួរឡាយនេះអ្ហ៎អូឡាយលោហត់ចោលផាកុំនេះអូដូនអស់ឡាយឡាយកូនមកឡាយនេះផ្លែតមកព្រោះអ៊ំពូមីងសួរនេះកូនឡាយក្នុងពេកនេះរាល់ថ្ងៃអ៊ំអង្គុយនៅលុនហ្នឹងហ្មងយេសុបាយចាមកសុបាយចិត្តអ្ហ៎ឥឡូវថ្ងៃហ្នឹងពូមកឡាយជាមួយសុបាយចិត្តអ្ហ៎សុបាយចិត្តអ្ហ៎មកឥឡូវពូសួរក្មួយពូសួរមិនសំមកចិត្តពូសួរអីពូសួរអីណាចាំគេថាបើសេកមិនសំធ្វើស្អីគេមិនសំលីលីណាមកចាំបាត់អើយសំតែណាមកវិញហ្នឹងបាទ
មកមិញសុំតើបងប្អូនតើពីចូលមកលាក់សៀឲ្យមិញសុំម្នាក់មួយតើសុំអូពូមិញសៀម្នាក់មួយតើបានកូនអត់នៅអត់មានវាយូសោះបាទហើយគេអត់ចង់ជួងម៉ាក់ទេគេចង់ជួងកូនម៉ាក់ជួងមើល1 2 3 4 5 6 7 8 9គេចង់មកវាសុំតែសុំគួយបាទគួយបាទបាទឥឡូវតាកូននិយាយពីផលិតផលមីសងថ្ងៃមុនម៉ាក់និយាយថាម៉េចបាទម៉ាក់អូនេះក៏ជាខាន់អើយអូសៃនេះឆ្លងនេះនេះចានឹងអីសៃនោះនេះគឺជាម៉ាទីមស្តែលកាមអងផនអាមួយលើអាមួយអាមួយឡាយនៅក្រុមអាមួយឡាយនៅលើអាម៉ាម៉ានេះមើលឡាយឯងនេះគឺជាឆ្នាំអសិរអូរីឡាយបាយរ៉ាបាត់ហើយណានេះគឺជាម៉ាទីមស្តែលកាមអងផនបានលុយ800ខោឲ្យមកយើងខ្លាខ្លាខ្លាអាមកមកហត់តែបាយរ៉ាទៀតចាំមកអមឡាកម្មមួយសំឡេងហ្វនដើរមកអារម្មណ៍នេះណាណាហៀមកចង់មកចាជីងមកមីឡាយមកណាមកណាមកណាមកអមឡាកម្មណាណាអូអើយអមឡាកម្មអមមកឡាកម្មតាអឺមិនបានចឹងអីអមជប់ឡាហើអឺគួយអូនមែនចង់ឲ្យគួយមួយនេះគួយមួយតានេះមកគួយមកមកនៅបាប៊ីកេបាប៊ីណូណូណូអអូចុកបាត់អមិនបានចឹងតែឃើញស្អីស្អាតឆ្លេឆ្លាអត់មានទេឆ្លេឆ្លាព្រឹកមិញឃើញម៉ាក់មីងស្អាតណាស់និយាយមែនចាឃើញម៉ាក់មីងនៅម៉ាក់អមេឃយកកូនខ្ញុំទៅចិញ្ចឹមវិញហ្មងហ្នឹងហើយឆ្លាញ់កូនខ្ញុំទៅកូនយើងមកគួយមកឥឡូវដោយអត់ឃើញចេកាមកឡាយកាគាត់អត់ទៅបដោតលើឡាយគាត់ភាកច្រើនគាត់ធ្វើចិត្តធ្វើវីដេអូមកគាត់ចិត្តអូនមែនគាត់អត់ទៅឡាយតែឈីងតែឈីងមកគាត់លើវិញមកធ្វើវីដេអូនេះគាត់បានមិញសុំកំណៅដែរតាថ្ងៃមិញតែគាត់ប្រញាប់ទៅគាត់អូនទៅគួយមួយសុំអីមកកូនគឺមកគឺកូនមែនទេកូនដល់ណាឯងមែនទេមកមកឥឡូវមកនៅណាឯងពូសួរមកបាទទៅសាក់ម៉ាក់មួយទៀតមើលទៅទៀតទៅសាក់ម៉ាក់មួយទៀតអង្គុយនេះតោះបងដាក់គេចូលឡាយសៀមម្នាក់មួយតោះអង្គុយមកឯងគុនសៃហ្វាកូនបោបោទៅគូមិនសងដែរមែនហ៎អង្គុយមកអង្គុយមកមកអង្គុយនេះអង្គុយនេះគេនាំគុយនេះមកគេឲ្យគុនកូនគុយនោះមកមកឲ្យគុយណាហើយគេមើលមិនឃើញមិនមើលមិនឃើញពីអ្នកណាមកចឹងចឹងមកអូខេអណៃចង់ទិញមីសងមីសងមីគៀងគៀងឥឡូវអុយលើម្ដងអុយមកអុយមកអុយនេះមកឥឡូវធ្វើបាក់កូនស្រីខ្ញុំម៉ែឲ្យកូនស្រីខ្ញុំបានឡាយមួយហ្នឹងហ៎ហាឲ្យកូនស្រីខ្ញុំឲ្យជួយកូនស្រីខ្ញុំម៉ែចាចឹងអូខេបានហើយគេចាញ់អូខេចឹងអត់អីចឹងចឹងយ៉ាងអូខេគេរៀបចំខ្លួនឯងមកមកហាហេឡូមកឡាយឡាយមកសូនឲ្យកូនស្រីខ្ញុំម៉ែឲ្យបួនដុល្លារហ៎បួនដុល្លារឲ្យបួនដុល្លារខោពេកណាប៉ុណ្ណឹងអឺចង់ឃើញស្វីតមួយហ្វាហ្វុនអីមិនបានចង់ឃើញស្វីតដល់ហ្វាហ្វុនថាស្រាយចែកល្អហូហើយហ៎អេដូចមានតែសក់ណាស់អញ្ចឹងអេអេអេហ៊ីដូចមិនហ៊ីដូចមិនចេះស្អីគេឥឡូវសួរសិនអ
អីអានេះឈ្មោះគេនេះអហ្វុនអានេះស្គាល់ច្បាស់ហ่าបាក់មិនដឹងអហ្វុនចាស់ដែរនិយាយនេះអហ្វាក់អហ្វាក់អឺចាប់បាត់ហើយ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 កូនតែចង់កុចចិត្តអមបូហ่าអូនចង់កុចចិត្តអមូបាទចិត្តចង់កុចចិត្តបាទមកអេមកមកអេមកនេះគេមិនបាត់អៀនអៀនចឹងអរគុណសួរពូពូឃើញនៅក្នុងការឡាយលោកមុនលោកមុនណាមិញសងនិយាយថាស្រឡាញ់ចាយល្អហួសខ្លាំងណាចង់ញ៉ាយចាយល្អហួសឃើញចាយល្អហួសអឺអឺអឺចង់មកឡើយអោបតិចតិចបានហើយអឺមិនចាំកុំអោបខ្លាំងខ្លាំងលឺនៅនេះកុំអោបខ្លាំងខ្លាំងគេប្រាប់ថាកុំអោបអោបនេះខ្លាំងលឺអត់អឺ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 មិនចាំសុបាយចិត្តអ្ហ៎បានអោបចង់សុបាយចិត្តសុបាយចិត្តឬអីហ៎អឺមិនចាំអឺអឺហេហេមិនចាំមិនកូនកាត់អីអឺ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 កាត់អីគេកាត់អីអើគួយសួរពូសិនឥឡូវពូសួរសិនឥឡូវពូសួរសិនចាឥឡូវពូសួរម៉ាក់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 សុខចិត្តអីតើមិញសុំធ្វើសួរពូម៉ាក់សុខចិត្តអីម៉ាក់អើពូសួរសិនអើពូសួរពូឃើញវីដេអូខ្មែងសុំនិយាយប្រាប់មកអ្ហ៎ហ៎អំឡាកំរអីគេអើពូសួរឆ្លើយអ្ហ៎ម៉ាក់នោះម៉ាក់គេខឹងណាស់នោះចាំម៉ាក់ខឹងអ្ហ៎ចឹងសួរគួយធៀបកូនគួយដាក់ជើងចុះកូនមកខ្មែងសុំប្រហែលគីឡូមីសុំ28គីឡូចាំពូចៃហងយូម៉ាចៃហងយូ12 22 22ទីទេបានញ៉ាំពីដើមញ៉ាំមកមិនសុំមកដែរបានញ៉ាំពីដើមញ៉ាំពីឆាវិញទៅមកទេអូខេមិនទិញពីសាអូនញ៉ាំមែនអត់ទេញ៉ាំពីអូខេអេមិនបានញ៉ាំពីនេះទៅណាគេអ្នកទិញម៉ាចៃឈីងចៃឈីងអ្នកទិញឲ្យមិនបានញ៉ាំពីនេះតាពីនេះហើយចៃឈីងហើយឆ្លាមឆ្លាពេកអូនចង់មើលថាអូនសាវ៉ាគេថាអូនសាវ៉ាគេថាអូនគួយមើលចាំអឺមែងសំសាវ៉ាណាស់នោះមកគួយយកគួយចាំគួយចាំហោអូខេអឺគួយឃើញបាត់មកគួយលឿនមកគួយលើកផ្លូវដាក់លើកទីដាក់ផ្លូវមកអឺមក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 អូជូរណាស់ណ៎ណ៎អាកូនខាតឡាយមួយមែងសំទេដល់ទៅបាត់ហើយនោះនោះអាកូនខាតឡាយមួយមែងសំទេមកទៅបាត់ហើយចង់ទៅចែកស្លាញ់ហ្វាណាអត់ស្លាញ់អូនណាខ្លាចម៉ាក់ខឹងមែនបើខ្លាចម៉ាក់ខឹងកូននិយាយពីផលិតផលឲ្យសួរបួរឲ្យកូនអូស្លាញ់ស្លាញ់បាក់បាក់មិនសុំយ៉ាតស្ដាប់គ្នាផងណាមិនសុំយ៉ាស្ដាប់គ្នាសោះប៉ាប៉ាប៉ាអង្ឌៀតឥឡូវសួរសិនកូនខ្លាចម៉ាក់ខឹងអត់អង្ឌៀតអូនយកមកចឹកម៉ាក់គេអាចខ្វះខ្វះហនយំអេចិរានកោណែតែឈីអត់ឡាញ់អ្ហាឥឡូវទាំងស្លាញ់ស្លាញ់មកព្រមមកឡាយទៀតខ្វះគេចាញ់ឈីស្លាញ់ណាយាយអត់ឡាយាយអត់ឡាយមួយឈីណាយំអ
ណោះណោះមិនសុំតែយកអស់ហើយអឺទៅអស់ហើយអស់ហើយអឺហើយចាឈឺហើយគាត់និយាយពីផលហ่ะគាត់និយាយពីផលអត់ពោអត់និយាយហ่ะហ៎អត់ពោនិយាយហ่ะណាគេនិយាយពោពោនិយាយគេពោនិយាយហ្នឹងចឹងតាតោហៅតាគ្នាបាទមិនសុំឈប់ញ៉ាំទៅដល់គេឲ្យពេញសុំឈប់ញ៉ាំទៅធាត់ណានោះគិតម៉េចណែគេយកទៅហើយអបមកខ្ញុំមកយក10កូនណៃមកឥឡូវចង់ឲ្យថាចេះចង់ឲ្យកូនពូស្រឡាញ់ចង់ឲ្យចង់ស្រឡាញ់កូនពូឥឡូវត្រូវតែខំហៅពូទៅផងមកមកឥឡូវទៅសិនណែមកទៅដល់ឥឡូវចង់ចង់ឲ្យពូចង់ស្រឡាញ់កូនពូឥឡូវខំហៅលោកមកទៅផងហ៎ចាប្រាប់មកមកប្រាប់មកចាសម្រាប់ម៉ាស់ហ្នឹងបងអាចប្រើបិទពីបងឯងមកទឹកឬពីទឹកម្ដងបានហើយលាងអត់បាត់ពីរយៈពេល15ទៅ20នាទីលាងទឹកចាញ់ឲ្យស្អាតហើយអាចប្រើជាមួយនឹងស្រោមស្ទីមសើបបានតាកូនទៅចាឈីងមកបាសួរឆ្លោចាំសួរអ្វីដែរចាឈីងកំពុងប្រមាណអូយសម្លេងក៏បានច្រើនណាស់មិនដែលនឹងបាយរំអស់ឥឡូវចឹងបាយរំភ្លេចអឺស្លឹកជាខ្លាំងទឹកស្លៃជូតមុខតែជាអាសិនតែម៉ៃណាអូយ៉ាអូមហាស្នេហ៍អូមហាស្នេហ៍ស្នេហ៍មិនស្នេហ៍ស្និទ្ធស្នេហ៍មិនស្នេហ៍ស្និទ្ធដាក់ក្បាលលៃដុំអត់ចេញឈាមមើលមករំបានទៅបានទៅតោះនិយាយបានទៅបានបានទេចាបាទសំតិចទេសំណាពីទឹកទៅជាត្រាញ់ទឹកវ៉ាវទៅជាត្រាញ់ទឹកអូមានសិទ្ធិភាពរបស់គេអ្ហាអូញាក់សាច់មកទៀតបាទចូលទៀតចូលប្រផផ្សេងទៀតតាតានឹងជីថ្នាំអសេបរីឡាក៏មកបាត់មុខបាត់រុយរងខូនណាមកជីជួមមើលផងអូយញាក់សាច់ផ្លែនឹងមកនៅដុះនៅណាបានមើលចាស់ហើយអូខេចូលស្បែកល្អអត់ចូលស្បែកល្អអត់ចូលស្បែកល្អអត់ញាក់សាច់អត់ឈឺដៃឈឺដៃដោយសារតែមុខដៃហ្នឹងហ
ញាក់ញាក់ភ្លាមតើបងប្អូនតើគ្នាតាតាមកឡើយតាចាំមកស្វាយឥឡូវតាតាតាតើបងប្អូនតើគ្នាតាអានបានអត់ទៅទៀតបាទ Hello បងស៊ីវឆេងបើជូននេះណាអាចនឹងទៅចូលនេះតោះមកអាចនឹងក្រាមកចូលក្រាមកអូខេញាក់សាច់មិនអាចចូលទេមិនចូលជើងក្រោយមកតាមតាមតាមបងប្អូនទាំងអស់គ្នាតោះឥឡូវនេះមានបងប្អូនសួរពីផលិតផលរបស់ក្រុមហ៊ុនឡាកាបូនច្រើនខ្លាំងមែនតើឥឡូវនេះបាទយើងចាំប្រធានលេបងប្អូនទាំងគ្នាមើលបន្តិចទៅហើយមកប្រាប់ផលិតផលបងប្អូនគ្នាតាមក្រោយក៏បងប្អូនគ្នាធុញណាបងប្អូនទាំងគ្នាចឹងសម្រាប់ឥឡូវសម្រាប់បងប្អូនទាំងគ្នាដែលក៏ចាំបានផលិតផលរបស់ក្រុមហ៊ុនឡាកាបូនគ្រប់មុខទាំងអស់ឥឡូវនេះគឺចាំប្រាប់លូហើយតោះចិឈីចាំចឹងនេះគឺជាស្រួលរបស់ខ្លួនឡាកាបូនមាន3ពណ៌3ខ្លឹមពណ៌កាឈូកពណ៌សហើយនិងពណ៌មេចឹងស្រួលរបស់ខ្លួននេះដែរគឺផ្សំឡើងពីកំតិកគឺខ្យងចឹងស្រាអ៊ំពូមីងណាដែលគាត់មានបញ្ហាខ្លាំងខ្លួនខ្លាំងគ្លៀរលមុនត្រង់មុនក្នុងគឺអាចប្រើប្រាស់បានជាមួយនឹងស្បូនេះចាស្រាស្បូនេះគឺមានចំណោត650អង្អង1ដប10ដុល្លារ3ដប25ដុល្លារវ៉ាវញាក់សាច់ខ្លាំងមែនតែនមកហៀមមិញថ្ងៃហ្នឹងគឺត្រូវតែនិយាយមកមុខមកមកហើយហៀមមិញនិយាយស្លៃហ៎តានិយាយស្លៃហ៎តាតាអឺងងនេះគឺជាស្លៃជូតមុខឡាកាម៉ូខ្ញុំឡើងដោយតំភ័យកំញោមកញោមកញោមហឺដូចឡើងប្រឡងអញ្ចឹងមកមកវាផ្សំឡើងដោយស្លឹកត្រចៀកក្រាញ់ទឹកហើយវាបំបត្តិមុនបំបត្តិជាប់បំបត្តិស្នាមបំបត្តិភាពជ្រាលជ្រួញរបស់បងប្អូនឲ្យបងប្អូនក្មេងជាងវ័យវ៉ាវណាបងប្អូនដល់គេបាទហើយនេះគឺជាបាទ masking set បិទមុខរបស់ក្រុមហ៊ុនឡាកាម៉ូសម្រាប់បងប្អូនដែលគាត់មានបញ្ហាមុខស្អាប់មុខភ្លឺមុខថ្លាជាពិសេសសម្រាប់បងប្អូនដល់គេដែលគាត់មានបញ្ហាមុខជ្រាលជ្រួញគឺបងប្អូនអាចបិទជាមួយនឹង mask បិទមុខ steam set របស់ក្រុមហ៊ុនឡាកាម៉ូបានបាទគឺយើងផ្សំឡើងពី steam set របស់យើងគឺផ្សំឡើងពីផ្កាអភ័យរបស់ដែលជាផ្កាមួយដែលកម្រដែលដល់នៅតែជើងក្នុងតកទេបងប្អូនដល់គេនៅប្រទេសស្វីសអញ្ចឹងបងប្អូនដល់គេដែលគាត់ចង់បានជាមួយនឹង mask ដែលល្អមានស្តង់ដារមានគុណភាពប្រើឲ្យទទួលបានជាមួយនឹងសិទ្ធិភាពសមត្ថភាពខ្ពស់បងប្អូនអាចបិទបានជាមួយនឹងបាទ mask steam set របស់ក្រុមហ៊ុនឡាកាម៉ូបិទជាមួយនឹង mask លាបជាមួយនឹង steam set គឺញាក់សាច់ខ្លាំងមែនតែនតែម្ដងគឺស្អាតតែម្ដងណាចា៎បាទមានអារម្មណ៍ថាម្នាក់ស្រីនោះចាំតែសោចាំឲ្យរ៉ាដឹងខ្ញុំនិយាយខុសគឺចាំសោមកចាត់ការចាត់ការចាអញ្ចឹងនេះដែរគឺជា live watching Gluta Collection របស់ឡាកាម៉ូចាំអញ្ចឹងបងប្អូនឲ្យមើលសាច់ដែរបានអស់ហើយចាអញ្ចឹង live នេះគឺជាប្រភេទ live បំពេញដែលរូបមន្តគឺ night cinema ចាអញ្ចឹងសម្រាប់បងបងឬអ៊ំពូមីងណាគាត់មានបញ្ហាស្បែកខ្មៅស្អាតអត់សូវសភ្លឺថ្លាមករលោងអីហ្នឹងគឺអាចប្រើប្រាស់បានជាមួយនឹង live watching Gluta Collection របស់ឡាកាម៉ូចា live នេះគឺជាប្រភេទ live បំពេញដែលជួយជំរុញកោសិកាចាស់ចាស់ឲ្យផលិតបង្កើនការរស់នៅនៃកោសិកាថ្មីថ្មីអញ្ចឹងសម្រាប់បងបងណាដែលមានដៃជើងរោមច្រើនឬក៏ស្បែកស្ងួតអីក៏ដោយក៏ប្រើប្រាស់ឡេនេះទៅបើបានតែចាយទៅគឺអត់មានស្អិតនៅលើស្បែកអត់មានខ្ចាក់សាច់ឡេឬក៏ក៏ចាតែស្អិតនៅកោរោមអីទេចាគឺអត់ទេគឺឡេនេះញ៉ាំអីអាយឡុយគេនៅតាតែទីញ៉ៅគេអូຕົកអានោះរបស់ខ្ញុំមកប្រអប់ណាក់ដល់អាប្រអប់ទូកហ្នឹងទៅបាទបងប្អូនតោះគ្នាណាបាទគឺឡេរបស់យើងគឺដាក់ចូលមកអស់តែម្ដងបងប្អូនគឺឃើញថាបាទគឺចូលស្បែកអស់តែម្ដងអត់មានកក់ខុតនៅលើក្រុមហ៊ុនយើងទេបាទអញ្ចឹងសម្រាប់បងប្អូនតោះគ្នាដែលគាត់មានបញ្ហារោមដៃច្រើនឬក៏ស្បែកលក្ខណៈប្រវត្តិក្នុងការលាបឡេបាទលាបឡេហើយមានបញ្ហាកក់សិវិជ្ជានៅលើស្បែកបាទស្ទះរុំអីហ្នឹងគឺបងប្អូនគេអាចលាបបានជាមួយនឹងបាទឡេលាបធ្វើរបស់ក្រុមហ៊ុនឡាកាម៉ូយើងទៅធានាគុណភាពសុខភាពនិងសុខភាពជូនបងប្អូនតោះគ្នាតែម្ដងថាបងប្អូនគ្នាលាបហើយសតហើយគឺសតដោយសុខភាពណាបងប្អូនតោះគ្នាអញ្ចឹ
ងបងប្អូនទាំងគ្នាគាត់ចង់បានណាគឺបងប្អូនទាំងគ្នាតម្លាក់លេខទូរស័ព្ទបងទីតាំងឆាតចុះផេកឥឡូវនេះគឺមានប្រម៉ូសិនពិសេសតែម្ដងបងប្អូនទាំងគ្នាគឺញាក់សាច់ខ្លាំងមែនទែនតែម្ដងបាទគឺល្អប្រសើរខ្លាំងមែនទែនសម្រាប់បងប្អូនទាំងគ្នាដែលគាត់ចង់បានជាមួយនឹងស្បែកសណាបងប្អូនទាំងគ្នាលាបទៅគឺធ្វើឲ្យស្បែកបងប្អូនសពិតពិតមិនបោះភ្លាមមិនខ្លាយបងប្អូនទាំងគ្នាចូលខមមិនមកថាខ្ញុំវិញបាទលាបនឹងជួយបំបត្តិរោគបញ្ហាស្នាមសម្បាស្នាមអាចរួចគឺបានល្អខ្លាំងមែនទែនទៅលាបតាមអាទិត្យ10ថ្ងៃគឺប្លែកតែម្ដងបងប្អូនទាំងគ្នាបាទសម្រាប់បងប្អូនដែលគាត់មានបញ្ហាស្បែកខ្មៅខ្លាំងរបៀបប្រវត្តិក្នុងការលាបឡេបាទបងប្អូនគាត់ទៅលាបទៅបាទគឺបែកខ្លាំងមែនទែនចាចឹងតម្លៃឡេនេះគឺមកកំប៉ុង35ចុះដល់28ហ្វ្រីដឹកជញ្ជូនហើយមានចំណុះ500 ms ស្មើនឹងកន្លះគីឡូចាបាទប៉ុន្តែឥឡូវនេះសូមបញ្ជាក់ឡេរបស់យើងគឺដាច់ស្តុកហើយបាទមានឡេលក់សោះតែម្ដងចានៅក្រុមហ៊ុនហោមកកំប៉ុងអត់មាននេះឡេលក់ដាច់ណាឡេហើយឡេហើយនឹងស្ប៉ាចាអញ្ចឹងសម្រាប់បងបងណាដែលគាត់ចង់បានឈ្មោះនឹងផលិតផលអាកម៉ូមួយណាគឺអាចលាក់ឡេទូសັດនឹងទីតាំងនៅក្នុងឡាយឬក៏អាចឆាតចូលផេកដែលយើងកំប៉ុងតម្លៃតនេះក៏បានដែរសម្លៃជូតមុខតម្លៃបានចាយនៅក្នុងចាបងស្រាប់ស្លៃជូតមុខគឺមកកំប៉ុង35ចុះដល់30ចាបងសម្រាប់ស្លៃជូតមុខគឺមកកំប៉ុង35ចុះដល់30នៅក្នុងមកប្រអប់នេះគឺមាន60ស្លឹកចឹងបងអាចប្រើប្រាស់បានរយៈពេល2ខែចាអញ្ចឹងសម្រាប់អ៊ំពូមីងឬបងអូនណាដែលគាត់មានបញ្ហាមុខមុនរោជាប់អេករោជ្រួញជ្រួញមកអត់សូវមានសំណើមចាមុខក្តៅឬក៏ឡើងសរសៃក្រហមឆាប់ប្រឡាក់ស៊ីចង់សម្អាតជាមួយធូលីដីហើយនឹងជាតិពណ៌ពីលើមុខឲ្យបានស្អាតល្អគឺបងអាចប្រើប្រាស់បានជាមួយនឹងស្លៃជូតមុខឡាកម៉ូចាសម្រាប់ស្លៃនេះគឺផ្សំឡើងពីស្លឹកជាជាតិក្រាញ់ទឹកដែលជួយបំបត្តិមុនបានល្អខ្លាំងមែនតើចាវ៉ាវ៉ាខ្លាំងមែនតើបងប្អូនទាំងអស់គ្នាញាក់សាច់ខ្លាំងមែនតើហេឡូជាឈីងបាទហេឡូបងប្អូនទាំងអស់គ្នាបាទអញ្ចឹងសម្រាប់បងប្អូនដែលគាត់បានចង់ប្រើជាមួយប្រផុសរបស់ក្រុមហ៊ុនឡាកម៉ូគ្រប់មុខទាំងអស់បងប្អូនទាំងអស់គ្នាដោយអាស្រ័យបរិយយើងនេះអញ្ចឹងបងប្អូនគ្នាបាទចូលមកដាច់ស្តុកទៅមកចូលស្តុកជើងថ្មីបងប្អូនទាំងអស់គ្នាណាបាទទើបតែចូលស្តុកជើងថ្មីហើយក៏ចិត្តអស់ដូចគ្នាអញ្ចឹងសម្រាប់បងប្អូនដែលគាត់មានបញ្ហាមុខជាប់បាទមុខជាប់សរសៃក្រហមបាទមានបញ្ហាលក្ខណៈឡើងអាចរួយជាពិសេសសម្រាប់បងប្អូនដែលគាត់មានបញ្ហាខ្លាញ់នៅក្នុងសរសៃឈាមខ្លាញ់ក្រុមបេះដូងគឺបងប្អូនអាចញ៉ាំបានជាមួយអាស្រ័យបរិយថ្នាំបំបត្តិជាប់របស់ក្រុមហ៊ុនឡាកម៉ូបាទដែលយើងផ្សំឡើងពីផ្លែឈើដែលជាផ្លែឈើកម្រដែលជាផ្លែឈើអាស្រ័យបរិយដែលដុះនៅតែក្នុងព្រៃ Amazon ទេបងប្អូនគ្នាបាទក្រុមហ៊ុនយើងសហការជាមួយក្រុមហ៊ុនប្រទេសថៃក្រុមហ៊ុនប្រទេសថៃសហការជាមួយក្រុមហ៊ុន Amazon គឺផលិតជាមួយនឹងបាទអាស្រ័យបរិយថ្នាំបំបត្តិជាប់របស់ក្រុមហ៊ុនឡាកម៉ូចេញលក់ជូនបងប្អូនដល់គ្នាទៅប្រើប្រាស់ប្រទេសផ្សេងផ្សេងគឺគេមានលក់អស់ហើយបាទនៅតែប្រទេសខ្មែរយើងទេប៉ុន្តែឥឡូវនេះក៏មានដូចគ្នាជាមួយក្រុមហ៊ុនឡាកម៉ូគឺគាត់តែងតែប្រកបផលដែលល្អដែលកម្រណាស់បងប្អូនដល់គ្នាចែកជូនបងប្អូនយកទៅប្រើប្រាស់សំខាន់គឺបងប្អូនយកទៅប្រើប្រាស់ប្រើហើយត្រូវពិតៗណាស់បងប្អូនដល់គ្នាកុំឲ្យបងប្អូនចំណាយដូចទៅគឺខុសគោលដៅបាទចំណាយដូចទៅត្រូវគោលដៅហើយបានជាមួយស្បែកមុខស្អាតត្រឡប់មកវិញទៀតបាទដោយប្រផលរបស់ក្រុមហ៊ុនឡាកម៉ូតែម្ដងគឺយើងដោតខ្លាំងមែនទែនទៅលើគុណភាពបាទមិនថាការវេចខ្ចប់មិនថាគុណភាពគឺយើងដោតខ្លាំងមែនទែនតែម្ដងអញ្ចឹងបាទបងប្អូនដល់គ្នាដែលគាត់ទិញទៅប្រើប្រាស់ទិញហើយពេញទៀតទិញហើយទិញទៀតដោយសារតែអីគឺបងប្អូនដល់គ្នាប្រើត្រូវបាទអញ្ចឹងប្រើត្រូវគឺបងប្អូនដល់គ្នាដកចិត្តអរួយទេត្រូវបងប្អូនដល់គ្នាអញ្ចឹងក្រុមហ៊ុនរបស់យើងក៏បបទំនុកចិត្តអត់បបទឹកចិត្តបងប្អូនដល់គ្នាដែលស្រឡាញ់ដែលឲ្យតម្លៃបាទខំប្រឹងរលុយហត់ដែរមកទិញអាវ៉ាន់របស់ក្រុមហ៊ុនរបស់យើងណាបងប្អូនដល់គ្នាគឺយើងរក្សាទុកចិត្តបងប្អូនដល់គ្នាហើយគឺឲ្យបងប្អូនដល់គ្នាប្រើរហូតទៅបាទដោយសារក្រុមហ៊ុនរបស់យើងគឺចង់ឲ្យបងប្អូនដល់គ្នាទិញហើយទិញទៀតមិនមែនទិញហើយបាត់មុខឆឹងណាបងប្អូនដល់គ្នាចង់បញ្ជាក់បងប្អូនដល់គ្នាត្រង់ហ្នឹងបាទចាអញ្ចឹងស្រាប់ស្លៃជួងមុខឡើងកម៉ូគឺអាចជូតនៅពេលយកតែម្ដងបានហើយចាហើយចាមានថាទឹកមុខខ្ទេចលើក្បាលអូយសើមក្បាលហើយនេះជូតហើយលឹងមកអត់ចាស្រាប់ស្លៃជូតមុខគឺលឹងហើយគឺជូតហើយគឺអត់បានអត់ចាំបាច់លឹងមុខតែចានិយាយទៅចាសម្រាប់ស្លៃជូតមុខរបស់យើងបាទសម្រាប់បងប្អូនតោះគ្នាដែលគាត់លុបមុខហើយបងប្អូនតោះគ្នាលុបមុខហើយជូតមកស្លាប់បាទបងប្អូនគ្នាមាន skin care ពីលើបងប្អូនគ្នាអាច apply skin care បងប្អូនគ្នាពីលើបានណាបងប្អូនគ្នាមិនបាច់ជូតហើយលាងទឹកឯងស្លៃរបស់យើងមិនមែន remove make up អីណាបងប្អូនគ្នាស្លៃព្យាបាលរាល់បញ្ហាមុខមុនមុខស្នាមមុខជាប់បងប្អូនទាំងគ្នាណាបាទអញ្ចឹងយើងជូតទៅបងប្អូនគ្នាមាន skin care បន្ថែមបន្លាយពីលើទៅបាទគឺល្អដល់ស្បែកមុខយើងខ្លាំងមែនទែនតែម្ដងសំខាន់សម្រាប់បងប្អូនដែលគាត់មានបញ្ហាមុនធំធំមុនខ្ទុះមុនបែកឈាមបងប្អូនទាំងគ្នាឲ្យតែជាប្រភេទមុនគឺខាងក្រុមហ៊ុនយើងធានាជូតបងតែម្ដងជូតហើយបាត់មុនតែម្ដងប៉ុន្តែឥឡូវយកគេមិញណាបង
យកលែបងយកលែយកលែអោយបងអោយលែអស់លីងនិយាយមែនណាបងអោយនិយាយមែនក្រុមហ៊ុនយើងគឺដាច់ស្តុកងងលែចូលមកគឺអត់សល់សោះចាំមកខ្ញុំនិយាយថាបងប្អូនអ្នកគាត់ចង់បានផលិតផលរបស់ក្រុមហ៊ុនឡាកាម៉ូតពេលខ្ញុំនិយាយហើយបងប្អូនទាំងគ្នាបងប្អូនទាំងគ្នាមិនមែនខ្ញុំចេះតែនិយាយទេខ្ញុំនិយាយដាច់